បើសិនជាបងប្អូនប្រើ iPhone 17បងប្អូនគួរតែរើសប្រភេទ wireless charge ដែល support រហូតដល់25 W ទៅអញ្ចឹងបើសិនបងប្អូនប្រើ iPhone ក្រោម16បងប្អូនមិនបាច់ចាំយកពពួកដល់ពួក QI ទេបងប្អូនយកត្រឹម15 W បានហើយបងប្អូនអាចសំចៃលុយបានជាក់ស្ដែងដូចជាប្រភេទនេះអញ្ចឹង Asus នេះគឺប្រភេទប្រើខ្សែ20 W អញ្ចឹងប្រើអត់ខ្សែគឺ15 W សម្រាប់បងប្អូនដែលប្រើប្រាស់ចន្លោះពី iPhone 15ចុះក្រោមបងប្អូនទិញត្រឹមអានេះបានហើយកុំលោភដល់ QI2 អញ្ចឹងបងប្អូនដែលប្រើ iPhone ចាប់ពី16រហូតដល់17បងប្អូនអាចយក QI2 បានចំពោះការប្រើប្រាស់ដូចខ្ញុំនិយាយខាងដើមអញ្ចឹងឈីហ្នឹងគឺបន្ថែមធម្មពលជីវិតឬក៏បន្ថែមធម្មពលថ្មឲ្យទូរស័ព្ទអញ្ចឹងបើសិនជាបងប្អូនប្រើប្រាស់អត់ចង់ធ្ងន់បងប្អូនអាចប្រើត្រឹម5000 mAh wireless charge បងប្អូនអាចថែមថ្មជីវិតឲ្យទូរស័ព្ទបងប្អូនបានចន្លោះពី5000 mAh វាអាចបញ្ជូនទៅទូរស័ព្ទបានចន្លោះពី3000ទៅ4000នឹងឯងដោយសារអីរាល់ពេលដែលបងប្អូនប្រើបច្ចេកវិទ្យា wireless charge វាមានការបាត់បង់ធម្មពលនៅចន្លោះរវាងទូរស័ព្ទហើយនិង wireless អញ្ចឹងចន្លោះហ្នឹងវាមានការបាត់បង់អញ្ចឹងកុំទិញ power bank wireless charge ឲ្យលើសកម្រិតឬក៏ឲ្យខ្វះកម្រិតអីទិញមកល្មមសមតាម spec របស់ទូរស័ព្ទរបស់បងប្អូនក៏សួរនាំច្រើនដែរថាតើពេលសួរទិញ power bank គាត់តែងតែសួរថាសាកបានប្រហែលដងអូខេវិធីងាយទេបងប្អូនគឺបងប្អូនអាចគណនាដោយខ្លួនឯងមានន័យថាបងប្អូនត្រូវដឹងថាទូរស័ព្ទរបស់បងប្អូនហ្នឹងមានធម្មពលថ្មចំណុះថ្មហ្នឹងទំហំថ្មប៉ុន្មានអញ្ចឹងបច្ចុប្បន្នងាយទេបងប្អូនគ្រាន់តែ search ក្នុងអ៊ីនធឺណិតទៅវាយទៅក្នុង AI ក៏បានដែរបងប្អូនវាយម៉ាកទូរស័ព្ទបងប្អូនទៅចំពោះ iPhone គឺថ្មចាប់ពី iPhone 8មកគឺតែ1800 មីលីទេរហូតដល់បច្ចុប្បន្នគឺ iPhone 17 Pro Max ហក់បានត្រឹមតែ5088 mAh ទេខណៈពេលដែល Android ផ្សេងៗទៀតគាត់អាចឡើងដល់8000ណារហូតដល់ជិត10000ឯណោះច្រើនទៀតណាខ្ញុំតាមអត់ទាន់ទេបើគាត់ថាច្រើនអញ្ចឹងងាយទេសម្រាប់ iPhone គឺថ្មអត់សូវធំទេអញ្ចឹងអាចជួយបានច្រើនអូខេអញ្ចឹងអរគុណមែនតើហើយអរគុណចំពោះបងប្អូនដែលទស្សនាវីដេអូរៀងវែងបន្តិចហើយនិយាយទៅវាអត់បានព្រៀងទុកទេដោយសារខ្ញុំនិយាយអត់កាត់តទេខ្ញុំនិយាយតែម្ដងអញ្ចឹងមានការខុសឆ្គងត្រង់ចំណុចណាបងប្អូនអធិស្ឋានផងហើយគោលម្ដងគឺចង់ជំរាបបងប្អូនថាបងប្អូនគួរតែរើស power bank ប្រភេទណាដើម្បីត្រូវជាមួយនឹង spec ទូរស័ព្ទបងប្អូនណា17 Pro Max គឺ5088 មីលីអញ្ចឹងបើសិនជាបងប្អូនយក10000ទៅប្រើបងប្អូនអាចសាកបានម្ដងហើយសល់ថ្មខ្លះដោយសារអីវាមានការខាតបង់នៅការ wireless charge ហ្នឹងវាត្រូវបាត់បង់តាមផ្លូវហ្នឹងអស់ប្រហែលជាចន្លោះ20%ជាងហើយអញ្ចឹងយើងនៅសល់តែម្ដងហើយសល់ខ្លះតែបើសិនបងប្អូនថាអត់ចង់ប្រើ wireless charge ទេបងប្អូនចង់ប្រើខ្សែបងប្អូនអាចពិចារណាលើពពួកធំចាប់ពី20000 mAh មកអីក៏បានដែរដូចជានេះអញ្ចឹង Anker 20000 mAh អានេះតម្លៃវាធម្មតាគឺ$25ឥឡូវនេះយើងលក់ត្រឹមតែ$20ឬក៏អាចចុះក្រោមតិចតួចទៅតាមបងប្អូនទិញតិចទិញច្រើនអញ្ចឹងណាហើយបើសិនបងប្អូនខ្លះគាត់សន្សំចៃថវិកាខ្ញុំមានប្រភេទសន្សំចៃថវិកាតែប្រើបានដូចគ្នា20000 mAh ធានាដូចគ្នាកម្លាំងថ្មធានាថាពេញអាចប្រើបាន3ដងឡើងលើហើយសាកលឿនទាំងចូលទាំងចេញណាសប្តាហ៍ថ្ងៃខ្ញុំមានលក់ power bank កម្រិតចាប់ពី5000 mAh 10000រហូតដល់20000 mAh អញ្ចឹងបងប្អូនដែលចង់បាន power bank យកទៅប្រើប្រាស់បងប្អូនអាចតំណតំណងមកគឺតម្លៃសប្តាហ៍ថ្ងៃគឺ discount ច្រើនរហូតដល់ទៅ$5គ្រប់ស៊េរីបងប្អូនអញ្ចឹងមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនចង់បានព័ត៌មានឬចង់ដឹងព័ត៌មានបន្ថែមទាក់ទងនឹងការប្រើប្រាស់ power bank ឲ្យមានប្រសិទ្ធភាពពេលខ្លះបងប្អូនខ្លះគាត់សួរសំណួរមកក៏ខ្ញុំតែងតែជំរាបគាត់ទៅគាត់អត់ទិញក៏អត់អីដែរយ៉ាងហោចណាស់គាត់បានព័ត៌មានចំណេះដឹងមួយចំនួនពី power bank ទៅវិញអញ្ចឹងណាអញ្ចឹងខ្ញុំអត់លាក់ទេបើសិនជាខ្ញុំដឹងខ្ញុំប្រាប់តែបើសិនខ្ញុំអត់ដឹងក៏ខ្ញុំសូមអធិស្ឋានដែរដោយសារខ្ញុំមិនមែនជាអ្នកអាជីពខាងហ្នឹងទេគ្រាន់ថាខ្ញុំស្វែងយល់ពីវាច្រើនមុននឹងខ្ញុំសម្រេចចិត្តទិញយកមកលក់ហើយមុននឹងសម្រេចចិត្តឲ្យខ្ញុំលក់ឲ្យបងប្អូនព្រោះខ្ញុំមានការធានាជូនដោយសារ credit សំខាន់មែនតើអញ្ចឹងជំរាបជូនបងប្អូនម្ដងទៀតបើសិនជាបងប្អូនត្រូវការពពួក power bank ដែលមានគុណភាពណាមានការធានាចាប់ពីចំណុះ5000 mAh ទូចនេះហើយនឹង10000រហូតដល់20000 mAh បងប្អូនអាចតាក់ទងមក 5S Mall បានឥឡូវនេះមានការបញ្ចុះតម្លៃរហូតដល់$5គ្រប់ model ទាំងអស់ណាបងប្អូន